កំណាប់បាត់ព្រមកិតគ្រូប៉ែតប៉ែតសំដៅអ្នកចេញមានចំណេះខាងព្យាបាលជំងឺធ្ងន់ឬស្រាលគ្រប់ទេកាត្រូវសង្គ្រោះមុខងារជាគ្រូប៉ែតបំណងពិតជួយឲ្យរួងត្រាវជ្រាវគិតពីគ្រួងជួយសង្គ្រោះមនុស្សជាតិការងារនោះសោតទៀតមិនចាំងឃ្លាតគុណធម៌ចាំងជួបប្រាស្រ័យរាក់ទាំងទីពឹងពាក់អ្នកជំងឺត្រូវធ្វើគ្រូពេទ្យល្អចិនស្មងសឲ្យសំងាកិរិយារកពីតាមវិញ្ញាជីវៈពិនគ្រូពេទ្យសំបាយចិត្តជួយជីវិតចាំងផុតពីឈឺធ្ងន់មានជីវីរួចផុតពីគ្រួងដល់ខ្សៃជំងឺច្រើនអាណៃមិនប្រកែងទួងយប់ថ្ងៃញញឹមត្រង់ប្រំប្រៃពាងពេជ្រនៃស្ដីពេញរួងបែនដូចទេមវតាប្រងសង្ខាជួយឲ្យរួងកុងមាបានផុតគ្រួងចាឆ្លាំងឈ្មោះលោកបេអាតបែនដូចឪពុកម្ដាយថែរូបកាយល្អស្អាតបាទឈឺក្អួតរៀរៀលត្បានថែសំអាតមិនរអើមគ្រូប៉ែតមិនដែលខ្ពើមដំបៅសើមឈាមខ្ទូឆ្អើមលៀងសំអាតល្អឆ្នើមបន្បាត់ហើមនឹងឈឺចាប់អ្នកជំងឺចូលថ្មីមាត់ស្រដីដៃប្រញាប់វាស់កំដៅស្ទង់ចាំជីបចោឈាមដាំងសេរ៉ូមមើថែអ្នកជំងឺយាមទល់ភ្លឺគ្មានសំរាំងព្រឹកឡើងមិនទាន់ត្រាំងប៉ែនចាំងចាំងប៉ែនថ្មីចាំមានវេនប្រចាំការម៉ោងធ្វើការប្លង់ប្រោជាមានប៉ែននៅគំពីគ្មានវេលាអាទឹកបន់បែនជាមនុងរួងជួយសង្គ្រួងមិនសងបិនវាងកាត់ប្រសពបិនមិនចេះឆ្ពិនជប់ជីវិតទួងអ្នកជំងឺធ្ងន់បែតដឹងមុននឹងផ្សៃពិតសង្គ្រួងឲ្យអង្គចិត្តតាមកម្រិតជំនាញជាក់សាច់ញាតិមិនយល់ការវាយប្រហាចោតជុំចិត្តឲ្យប៉ែតខ្វល់គំនិតកែប្រដិតរបាយការណ៍សក្តិភាពជំងឺធ្ងន់គ្រួងអាសន្នបែសង្គត់បែកញើសញ័ររន្ធត់ពីងស្មិនទុតចំអងសោចទួងប៉ែនខំធ្វើល្អមានកំរអ្នកសសើបើស្លាប់ជូឆប់អើលដូចស្រមើលរុំរសពប៉ែនខ្លាំងចិត្តដូចក្អែករឹងដោយឡែកជាចារិតមិនមែនជាបញ្ញិនច
បាប់កំរិតក្រំគ្រូប៉ែតត្រីមួយក្នុងកន្ត្រងស្អុយចំអងថាទាំងពួងប៉ែតល្អចិត្តมองមួដៀលមិនគួតែអត់ធន់របរជាគ្រូប៉ែតមិនក្លៀតប៉ិនសិលឡង់ធัวសង្ខាំងទៀមបវរៀងឈប់ក្រស្រង់ស្កើងស្កាន់